ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដូចតទៅឯកឧត្តមមន្តំសនីឯកសិនសុផាន់នេះអញ្ជើញជាអធិបតីក្នុងពិធីប្រកាសតែងតាំងផ្លាស់ប្តូរមុខងារនិងបំពាក់ឋានន្តរស័ក្តិដល់នាយទាហាននៃកងរាជអាវុធហត្ថព្រឹកថ្ងៃទី11ខែមេសាឆ្នាំ2017នៅសាលប្រជុំអគារសេនាធិការដ្ឋានបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសឯកឧត្តមមន្តំសនីឯកសិនសុផាន់នេះមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសទទួលបន្ទុកការងារកសាងកម្លាំងតំណាងនៅខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមសនីសៃសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាអធិបតីភាពក្នុងវិធីប្រកាសតែងតាំងផ្លាស់ប្តូរមុខងារនិងបំពាក់ឋានន្តរស័ក្តិដល់នាយទាហាននៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសបន្ទាប់ពីលោកវរៈសនីឯកហានវុធីនៃការិយាល័យបុគ្គលិកបានឡើងអានសេចក្តីសម្រេចជូនអង្គវិធីបានជ្រាបរួចមកឯកឧត្តមឧត្តមសនីឯកសិនសុផាន់នេះបានមានប្រសាសន៍ថាវិធីប្រកាសមុខងារនិងបំពាក់ឋានន្តរស័ក្តិដល់នាយទាហាននៃកងរាជអាវុធហត្ថនេះពេលនេះបានបង្ហាញពីការយកចិត្តទុកដាក់និងមានទំនុកចិត្តពីរដ្ឋាភិបាលក្រសួងការពារជាតិអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទនិងមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដល់នាយទាហាននៃកងរាជអាវុធហត្ថដែលបានខិតខំបំពេញតួនាទីភារកិច្ចមិនខ្លាចនេះហត់ហ៊ានធ្វើពលីកម្មគ្រប់បែបយ៉ាងចូលរួមចំណែកក្នុងការការពារសន្តិសុខសង្គមសម្រាប់ធ្នាប់សាធារណៈដើម្បីបម្រើសេចក្តីសុខជូនប្រជាពលរដ្ឋនិងសង្គមជាតិទាំងមូលស្របតាមកំណែទម្រង់កងយុទ្ធពលខេមរភូមិន្ទពិសេសកំណែទម្រង់របស់កងរាជអាវុធហត្ថតាមរចនាសម្ព័ន្ធចាត់តាំងថ្មីផងដែរក្នុងនាមឯកឧត្តមនាយឧត្តមសេនីយ៍មេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងក្នុងនាមឯកឧត្តមផ្ទាល់សូមសម្ដែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះស្នាដៃដល់នាយទាហាននៃកងរាជអាវុធហត្ថគ្រប់លំដាប់ថ្នាក់ដែលបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់ក្នុងការបំពេញតួនាទីភារកិច្ចនិងបេសកកម្មរបស់ខ្លួនប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់និងសម្រេចបានលទ្ធផលជាផ្លែផ្កាគួរជាទីមោទនៈជូនជាតិមាតុភូមិឧត្តមសេនីយ៍ឯកក៏បានជម្រាបជូនអង្គវិធីផងដែរអំពីទស្សនៈវិស័យក្នុងការដឹកនាំនាពេលបច្ចុប្បន្ននិងទៅអនាគតរបស់នាយឧត្តមសេនីយ៍ធ្វើយ៉ាងណាឲ្យកម្លាំងកងរាជអាវុធហត្ថមានភាពរឹងមាំទាំងបរិមាណនិងគុណភាពដើម្បីរៀបរងភារកិច្ចដែលរដ្ឋាភិបាលប្រគល់ជូនហេតុនេះទាមទារឲ្យកម្លាំងកងរាជអាវុធហត្ថត្រូវលើកកម្ពស់សមត្ថភាពបុគ្គលិកគ្រប់ជំនាញគ្រប់ផ្នែកទាំងអស់និងសិលទាំង5រួមមានស្មោះត្រង់ចំពោះជាតិសាសនាព្រះមហាក្សត្រមានភាពស្អាតស្អំអត្តចរិតស្លូតបូតសុភាពរាបសារតែមឹងម៉ាត់ក្នុងការអនុវត្តទូនាទីភារកិច្ចប្រកាន់ភ្ជាប់នូវការគោរពច្បាប់និងមានក្រមសីលធម៌វិជ្ជាជីវៈមានសមត្ថភាពនិងភាពឆ្លាតវៃគ្រប់កលៈទេសៈឧស្សាហ៍ព្យាយាមគ្រប់ការងារនិងមានសេចក្តីក្លាហានចំពោះទូនាទីភារកិច្ចដោយមានការទទួលខុសត្រូវខ្ពស់រះស្នៃត្រៃចាក់ទៅព័ត៌មានកងរាជអាវុធហត្ថដែលប្រិមត្តទូទស្សនិកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ។